ប្រធានបទទី2សុភាសិតមួយពោលថាគោដំបៅខ្នងអាចហើររំលងរំសាយកន្ទុយចូលពញ្ញុលនៃអឋានរូបឬនៃចំគោគឺជាប្រភេទសត្វពាហនៈដែលគេប្រើសម្រាប់ភ្ជួររាស់បើនិយាយទៅគោដំបៅខ្នងគឺមុខរបួសឬមុខដំបៅដែលស្ថិតនៅលើខ្នងនៃសត្វគោដោយវាคล้ายក្អែកមកហោះមកចឹកដំបៅវាឬនាំមកវាឈឺផ្សាហើយដូច្នេះហើយទើបវាខំយកកន្ទុយរបស់វាមកបក់ឬលាតមកដើម្បីកុំឲ្យសត្វទាំងនោះមកទុំលើខ្នងរបស់វានៃអធិបតិរូបឬនៃធៀបតាមរយៈនៃធៀបគេឃើញថាគោដំបៅខ្នងសម្ដៅទៅលើបុគ្គលដែលមានរឿងអាក្រក់ឬធ្លាប់ធ្វើទង្វើមិនល្អណាមួយចំណែកក្អែកហៅរំលងតំណាងឲ្យពាក្យសម្ដីដែលនិយាយចំគោដៅឬទង្វើអាក្រក់នោះរីឯរំសាយកន្ទុយធៀបនឹងការរអ៊ីខ្លួនឬខ្លាចរអាចំពោះទង្វើណាមួយសរុបមកសុភាសិតនេះមានន័យថាបុគ្គលដែលប្រព្រឹត្តមិនត្រឹមត្រូវដល់គេនិយាយដល់ចំណុចនោះក៏តាំងភ័យព្រួយឬរអ៊ីខ្លួនឬក៏ខ្លាចជាដើមមកសូមមើលស្ទីអធិប្បាយជាការប៉ុណ្ណោះនៅក្នុងសង្គមមនុស្សរមែងមានមនុស្សល្អប៉ុន្តែមនុស្សអាក្រក់ក៏មិនតិចនោះដែរក្នុងន័យនេះគេចង់បង្ហាញថាបុគ្គលមួយចំនួនធ្លាប់ប្រព្រឹត្តនៅទង្វើមិនគួរក៏បីហើយដល់ពេលគេនិយាយដល់តិចតួចក៏តាំងមានចិត្តមួយរអៀសឬមានការភ័យខ្លាចទៅវិញដែលគួរជាទីសង្ស័យសម្រាប់មនុស្សគ្រប់គ្នាបើមិនឃើញទង្វើបែបនេះហើយទើបបុព្វបុរសខ្មែរលើកជាសុភាសិតមួយឡើងថាគោដំបៅខ្នងក្អែកហើររំលងរំសាយកន្ទុយតើសុភាសិតនេះមានខ្លឹមសារអប់រំយ៉ាងដូចនេះខ្លះដើម្បីសម្រួលដល់បំណកស្រាយនោះជាដំបងគូក៏បីយល់នៅពីកលឹកមួយចំនួនសិនពាក្យថាគូសម្ដៅដល់សត្វពាហនៈដែលមានស្នែងទំពីអៀងអាចធន់នឹងកម្ដៅថ្ងៃបានអាចអូសទាញឬយកទៅធ្វើជាកម្លាំងសម្រាប់ភ្ជួររាស់បានចំណែកដំបៅគឺស្នារបួសដែលមានសភាពហើមឬឈឺចាប់រីឯរំសាយមានន័យថាបក់ឬលាតមកដើម្បីក្របឬបិទបាំងអ្វីមួយតាមរយៈនេះត្រង់គឺអាចបញ្យល់បានថាកាលណាគោមានដំបៅលើខ្នងវាមិនចង់ឲ្យសត្វតន្ត្រីឬក្អែកមកចាប់ដំបៅវាឡើយព្រោះវាធ្វើឲ្យចុកចាប់ហេតុនេះហើយទើបវាយកកន្ទុយរបស់វាមកបក់បណ្ដេញឬបិទបាំងជាដើមចំណែកឯនិធិវិញគេចង់ឆ្លប់មិនចង់ឲ្យឃើញនៅបុគ្គលដែលធ្លាប់ធ្វើអំពើអាក្រក់តែងតែភ័យរង់ពេលពាក្យសម្ដីណាមួយដែលត្រូវនឹងទង្វើខ្លួនហើយតាំងនិយាយបន្លប់ឬបង្វែងដានជាដើមជាការពិតខ្លះបាទជាការប៉ុណ្ណោះមនុស្សខ្លះចូលចិត្តលាក់បាំងនៅទង្វើរបស់ខ្លួនដល់ពេលគេតាមទាន់បែរជាដោះសារឬនិយាយបិទបាំងកំហុសរបស់ខ្លួនឬបំពេញដានទៅរឿងផ្សេងទៅវិញតួយ៉ាងមន្ត្រីម្នាក់គាត់ប្រព្រឹត្តអំពើពុករលួយស៊ីសំណូកសុបិនហើយគប់ខិតជាមួយឈ្មោះទុច្ចរិតជាដើមដល់ពេលគេតាមទាន់បែរជាទម្លាក់កំហុសទៅលើកូនចៅខ្លួនឯងហើយយករួចខ្លួននេះគេហៅថាមនុស្សដែលមានពុតត្បុតអាក្រក់មិនគួរយកជាគំរូឡើយពាក់ព័ន្ធទៅនឹងអំពើចិត្តកម្មដ៏ក៏យ៉ាងដូចនោះដែរអ្នកដែលសម្លាប់គេប្រកាសជានៅមិនចុកឡើយព្រោះចេះតែភ័យខ្លាចគ្រប់ពេលវេលាទីបំផុតក៏មិនអាចគេចផុតពីសំណាញ់ច្បាប់បានឡើយដោយសារតែអារម្មណ៍របស់ចិត្តករនោះស្ដែងឡើងតាមរយៈទឹកមុខនិងពាក្យសម្ដីមួយវិញទៀតក្មេងមួយចំនួនធ្វើខ្លួនហាក់ដូចជាកូនល្អនៅពេលនៅផ្ទះប៉ុន្តែពេលទៅខាងក្រៅក៏ចាប់ផ្ដើមខិលខូចមិនចូលរៀនដល់ពេលមកបដាយតាមទួនគេក៏បំភ្លៃថាមើលគ្រូឈឺឬមុខភ័ក្រឈឺជាដើមបន្ថែមពីនេះទៅទៀតតាមរយៈរឿងទុំទៀរបស់ព្រះភិក្ខុសោមក៏បានបង្ហាញឲ្យឃើញថាអជូនបានគប់ខិតគ្នាពង្រឹងនាងទាវឲ្យមករៀបការជាមួយកូនខ្លួនគឺមើលងួនដែលធ្វើឲ្យទុំនៅមិនបានសុខក៏បានសុំលាព្រះរាជាទៅយកប្រពន្ធមកវិញដល់ភ្ជាប់ទាំងរាជសារមកផងថ្លែងពីម្ដាយទៀវវិញពេលឃើញទុំទៅដល់ក៏តាំងបញ្ជូឲ្យអជួនចាប់ទុំយកទៅសម្លាប់ចោលដោយបំណងក្រោយមកដំណឹងនេះក៏បានដឹងដល់ព្រះរាជាព្រះអង្គក៏យាងមកដាក់ទោសអ្នកទាំងនេះដោយប្រហារជីវិតនេះសូមបញ្ជាក់ឲ្យឃើញថាអំពើអាក្រក់ទោះបីខំលាក់យ៉ាងណាក៏គង់តែគេដឹងដែរក្រៅពីនេះតាមរយៈរឿងទៅការចាត់ចោលរបស់លោកពៅយូលេនិងលោកអ៊ំឈឿនបានបង្ហាញនៅទៅកែម្នាក់នៅភ្នំពេញបានប្រាប់ពុហំឲ្យជីឡាបំមុខឡានតកែអង្បាំងហុងលីប៉ុន្តែមិនមាននរណាម្នាក់មានគ្រោះថ្នាក់ដល់ជីវិតនោះឡើយនិយាយពីពុហំវិញត្រូវពីបានធ្វើតាមបញ្ជារបស់ទៅការរួចហើយក៏ប្រញាប់ទៅយកលុយថ្លៃឈ្នួលក៏ប៉ុន្តែទៅការនោះមានចរិតមិនល្អក៏មិនព្រមឲ្យតាមការសន្យានោះឡើយធ្វើឲ្យសុកមានគង់ទីរួមទាំងផលិតមកគ្រប់តពុហំដើម្បីលាតត្រដាងនៅទៅធ្វើដល់ថោកធាតរបស់ទៅការខ្លួន
ក៏ប៉ុន្តែដោយសារទឹកលុយនិងអំណាចផងនោះទៅការក៏បែរត្រឡប់ទៅជាចោតពូហំតាជាអ្នកធ្វើទៅវិញឲ្យទឹកឲ្យហៅប៉ូលីសនគរបាលអស់ពូហំយកទៅដាក់ទោសទៀតផងសកម្មភាពនេះបានស្ដែងឲ្យឃើញយ៉ាងច្បាស់ថាខ្លួនឯងធ្វើកំហុសពេលគេនិយាយចំពេកបែរជាខឹងហើយប្រើអំណាចដោះខ្លួនពីការដាក់ទោសដើម្បីយករួចខ្លួនទៀតផងសរុបមកឃើញថាទង្វើសពបែបយ៉ាងជាពិសេសចំណុចអវិជ្ជមានឬអំពើទុច្ចរិតជាដើមពេលគេនិយាយទៅចំចំណុចឬពេលខ្លះវាត្រូវនឹងសកម្មភាពរបស់ខ្លួនកន្លងមកក៏មានការផិតផ័យខ្លាចរអាហើយក៏ចាប់ផ្ដើមបំភ្លៃទៅជារឿងផ្សេងទៅវិញដែលធ្វើឲ្យស្ថានភាពក៏រាប់ចាក់ទៅបានយោងតាមការបកស្រាយគេអាចវិតម្លៃបានថាទស្សនៈប្រធានខាងលើពិតជាល្អប្រសើរក្នុងការបញ្ជូនឲ្យកូនខ្មែរគ្រប់រូបបានយល់នូវពុទ្ធបទរបស់ជនខិលខូចហើយងាកមកសាងអំពើល្អផងដែរក្នុងនាមជាសិស្សានុសិស្សគួរគប្បីសិក្សារៀនសូត្រនិងក្រេបជញ្ជក់ចំណេះវិជ្ជាបានច្រើនដើម្បីជាប្រយោជន៍ក្នុងការកសាងសង្គមជាតិឲ្យរុងរឿង។